គេ log ម្ដងទៀត។ OK ឥឡូវយើងចូលមើលចូលបានហើយ។ គឺទៅ slow។ OK ឥឡូវយើងនេះគឺជាផ្ទាំង interface របស់ម៉ាស៊ីន MikroTik របស់យើង។ ម៉ាស៊ីននេះខ្ញុំកំពុង log ចូលដោយប្រើប្រាស់ software មួយ និង software មួយដែលមានឈ្មោះថា Winbox។ OK ឥឡូវយើងមកចូលមើលកាន់ interface របស់យើង។ OK អត់មានអីទេ មានតែពីរ interface ទេ។ OK ឥឡូវខ្ញុំដាច់។ OK ឥឡូវ connect ម្ដងទៀត។ OK ឥឡូវខ្ញុំ log ចូលហើយ។ OK ឥឡូវខ្ញុំ note តិចទៅ ដំបូងយើងត្រូវធ្វើអីខ្លះណា? OK ឥឡូវខ្ញុំធ្វើការ note ឲ្យអ្នកនរគ្នាតិចទៅ។ ដំបូងយើងឥឡូវយើងអត់មានអីទាំងអស់ អញ្ចឹងយើងត្រូវធ្វើយ៉ាងម៉េចឲ្យ MikroTik យើងអាច access ទៅកាន់ internet សិនណា។ បន្ទាប់ពីយើង configure វាដើរ internet ហើយ យើងនឹងធ្វើការ configure VPN remote access។ OK ហើយជាជំហានដំបូង យើងនឹងធ្វើការ configure ឲ្យយើង access ទៅកាន់ internet សិន។ OK ឥឡូវ step ទី1 យើងនឹងធ្វើការ configure can access to internet នេះ។ សម្រាប់ step ដំបូង យើងនឹងធ្វើការ config ឲ្យវាទៅកាន់ internet។ OK សម្រាប់ការ configure ឲ្យកាន់ internet ជាជំហានដំបូង ខ្ញុំសូមបញ្យល់អ្នកទាំងអស់គ្នា។ ឥឡូវយើងអត់មានអីទាំងអស់ អញ្ចឹងយើងចូលទៅកាន់ interface របស់វា ដើម្បី set ឈ្មោះ កំណត់ឈ្មោះ interface ឲ្យវាណា។ ឥឡូវខ្ញុំដាក់ set name of interface។ OK ឥឡូវយើងចូលទៅកំណត់ឈ្មោះ interface របស់វាណា។ OK នេះ OK អ្នកទាំងអស់គ្នាចូលកន្លែង interface ណា នេះអ្នកទាំងអស់គ្នាឃើញណា យើងមាន Ethernet 1 Ethernet 2។ ឥឡូវយើងកំពុងតែកាលណាវាឃើញបាយវាកំពុង load អញ្ចឹងមានថាយើងកំពុង log ចូល LAN ណា LAN របស់យើង យើងកំពុងដោតខ្សែចូល interface LAN របស់យើង។ អញ្ចឹងអានេះ interface WAN ណា អញ្ចឹងយើងយកចូលទៅដាក់ដូរឈ្មោះវាមក គ្រាន់តែអ្នកទាំងអស់គ្នា double click លើវា តមកវាចេញយើងដូរឈ្មោះ អញ្ចឹងយើងដូរដាក់ LAN អញ្ចឹងណា ឬមួយក៏ internal ឬមួយក៏ស្អីស្រាប់តែអ្នកទាំងអស់គ្នាកំណត់ចំណាំខ្លួនឯងអញ្ចឹងទៅ។ OK ជាការគេដាក់ LAN អញ្ចឹងទៅណា។ OK បន្តមកខ្ញុំ OK ណា។ OK បន្តមកខ្ញុំកំណត់ interface មួយទៀត អញ្ចឹងអានេះដាក់ WAN ណា។ OK ឥឡូវយើងបានកំណត់ name of interface រួចហើយ គឺ LAN ហើយនិង WAN។ OK បន្តមកយើងនឹងធ្វើការ assign IP នេះ assign IP to interface LAN and WAN។ OK អានេះស្តៀងដែលយើងធ្វើការ configure internet access នៅលើ Cisco ASA ឬមួយក៏ Cisco router អញ្ចឹង គឺ step by step យើងធ្វើដូចចឹងដែរណា។ OK ឥឡូវយើងចូលទៅ set IP ឲ្យវាណា។ OK តោះអ្នកនរគ្នាចូលឡើង IP។ OK IP address ណា។ OK by default វាគឺអត់មានទេ អញ្ចឹងយើងយកទៅកំណត់ឲ្យវាណា។ អញ្ចឹងយើងចុចឡើងសញ្ញាបូកនេះដើម្បី add វា។ អញ្ចឹងនេះគឺជា interface ដែលគឺជា IP ដែលយើងត្រូវកំណត់ណា។ អញ្ចឹងយើងមើលទៅតាម diagram របស់យើងមក យើងកំណត់អីគេនេះ? Interface LAN របស់យើងនេះ 192.168.10.1 ឡើងនេះណាណា។ OK អញ្ចឹងយើងដាក់មក 192.168.10.1/24 ណា។ OK នេះ អញ្ចឹងយើងរើស interface ឡើយនេះយើងរើស interface LAN ណានេះសម្រាប់ LAN របស់យើងណាOK យើង add មួយទៀតសម្រាប់ WAN ណាអញ្ចឹងយ៉ាងនេះយើងរើស WAN មក OK IP WAN របស់យើងយើងមកមើលណានេះគឺ IP WAN របស់យើងគឺ public IP នេះហើយគេផ្ដល់ឲ្យយើងមកណាអញ្ចឹងឡើងនេះចូលលើយើងដាក់ហើយនេះមួយទៀតទេកន្លែងហ្នឹង OK ឥឡូវយើងចូលមកកាន់ VMware យើងវិញ OK ឥឡូវយើង set IP ឡើងហ្នឹងមក137.254ណា OK ស្លា24 OK ឥឡូវយើងបានកំណត់យ៉ាចំណាបាត់ហើយ OK ឥឡូវយើងបាន assign IP ឲ្យ interface LAN ហើយនិង interface WAN រួចហើយ OK បន្តមកទៀតយើងនឹងធ្វើការ set DNS ហើយនិង DHCP ណា DHCP server ណា OK ទី3យើងនឹងធ្វើការកំណត់ DNS ក៏ដូចជា DHCP server ណា OK ឥឡូវខ្ញុំធ្វើការ enable DHCP server OK យើងចូលឡើង IP តមកចូលកន្លែង DNS ហើយត្រង់កន្លែងនេះយើងវាយ DNS របស់ Google ឲ្យយើងឲ្យយើងមកនេះ3 4ដង OK មកលេង tick មុនមក OK បន្តមកយើងធ្វើការកំណត់ DHCP server មួយទៀតណា IP DHCP server ហើយយើងលេង DHCP setup OK ឥឡូវយើងបោះ DHCP ចេញតាម LAN របស់យើងណា OK next OK នេះគឺជា range OK ឥឡូវយើងបោះ range របស់យើងណា OK 192.168.10 បានហ្នឹងទៅ OK ឥឡូវយើងឲ្យបោះចេញពី10ទៅណា10ទៅដល់15អញ្ចឹង5ម៉ាស៊ីនអញ្ចឹងទៅឧទាហរណ៍15គេ next OK នេះ DNS server របស់យើងអញ្ចឹងបើសិនជាមាន DNS ផ្សេងដាក់ទៀតណា next OK បន្ទាប់ពីបោះ DHCP ហើយយើងមកមើលម៉ាស៊ីនរបស់យើងតើវាចាប់ DHCP អត់ក្នុង range អត់មុនហ្នឹងយើងអត់ទាន់មានទេណាកញ្ញានេះ20 range ផ្សេងឥឡូវយើងមកមើលណាយើងកំណត់ 192.168.10 ទេចេញពី10ទៅក្បាល10ទៅណា OK អានេះ20ជាមួយយើងឲ្យបោះ DHCP ចេញមកធ្វើអត់ OK ណាឃើញទេឃើញទេវាចាប់ក្បាល 192.168.10.14 អញ្ចឹងមិញយើងបោះឲ្យវាបោះចេញពីចន្លោះ 192.168.10.10 ទៅដល់15អញ្ចឹងវាចាប់បានលេខ14អញ្ចឹងត្រឹមត្រូវណា OK អញ្ចឹងការងារដែលយើងត្រូវធ្វើមិញគឺតទៅនឹង set DNS ហើយនឹង DHCP server យើងបានធ្វើរួចហើយណា step ហ្នឹង OK ឥឡូវ step មួយទៀតយើងនឹងធ្វើការ enable default route enable default route OK enable default route OK ឥឡូវយើងចាប់ដើម enable អ្នកនរគ្នាឥឡូវខ្ញុំបិទអានេះសិនកុំឲ្យអ្នកនរគ្នាច្រឡំ OK ឥឡូវយើងចូលមកកាន់ IP តមកអ្នកនរគ្នាយក route ណាកន្លែង route នេះមកអ្នកនរគ្នាឃើញពីរនេះ interface LAN ហើយនិង LAN interface LAN ហើយនិង WAN អញ្ចឹងអ្នកនរគ្នាចុចដៃ route នេះយកពី add អញ្ចឹង default route យើងឲ្យវាចេញ0ប៉ុណ្ណឹងទុកដែរមក04/0ណាហើយ gateway យើងវាយ gateway របស់យើងនេះ gateway ដែល ISP ផ្ដល់ឲ្យយើងនេះ 192.168.137.1 ហ្នឹង អាហ្នឹងស្ថាប័នផ្សេងផ្សេងលេខខុសគ្នាណា។ OK អាហ្នឹងសម្រាប់ខ្ញុំគឺប៉ុណ្ណឹង sample.1 ណា។ OK តមក apply។ OK ប៉ុណ្ណឹងមកអញ្ចឹង default route ប៉ុណ្ណឹងឯណាអញ្ចឹង។ OK ឥឡូវខ្ញុំសាក់អ៊ីនធឺណិតមើល បើកអ៊ីនធឺណិតមើលវាចេញអត់? OK ឥឡូវខ្ញុំសាក់វាយ Google ណា។ OK អត់តន់ចេញទេណា។ OK ឥឡូវខ្ញុំវាយ YouTube។ OK អត់តន់ចេញទេ ឃើញទេ? អញ្ចឹងអ៊ីនធឺណិតយើងអត់តន់ដើរ ដោយសារតែយើង configure អត់តន់អស់ អសល់ចំណុចមួយទៀតដែលយើងត្រូវធ្វើ។ OK ឥឡូវខ្ញុំបិទវាសិន។ OK clock តោះមកយើងមកចូលមកកាន់ម៉ាស៊ីន MikroTik យើងដដែលណា។ យើងបញ្ចប់ step របស់យើង គឺ step ចុងក្រោយសម្រាប់ configure internet access។ OK ចុងក្រោយគឺយើង enable ណា enable ណា។ OK enable ណា។ គេឥឡូវចាប់ដើម អ្នកនរគ្នាចូលកន្លែង IP នេះ ហើយចូល firewall ណា នេះត្រង់កន្លែង NAT អ្នកនរគ្នាចុចកន្លែង NAT នេះមកណា ហើយចុច add។ គេត្រង់កន្លែង source destination NAT អ្នកនរគ្នាទុកត្រែមក ហើយកន្លែង out interface អ្នកនរគ្នារើសយក interface WAN មកណា មិនបាច់រើសក៏បាន បើសិនជាអ្នកអមិនបាច់រើស បានថាវាដឹងខ្លួនឯង វា automatic ដឹងខ្លួនឯងចេញតាមច្រកណាហើយ។ អញ្ចឹងករណីយើងដឹង យើងរើស interface របស់យើងទៅណា ហើយកន្លែង action អ្នកនរគ្នា select ឡើង action តម្លាក់ឡើង accept នេះ យកមកពាក្យថា maturate តមកចុច apply។ OK ប៉ុណ្្នឹងមក។ OK ឥឡូវយើងធ្វើការ testing ping ទៅកាន់ Google វាដើរអត់? ping ទៅកាន់ DNS សិន។ OK អ៊ីនធឺណិតអឺ DNS ដើរហើយណា។ OK ឥឡូវខ្ញុំ ping មកកាន់ Google ដើរអត់ .com។ OK ដើរ អញ្ចឹងអ៊ីនធឺណិតយើងដើរនេះអញ្ចឹង។ OK ឥឡូវខ្ញុំបិទអានេះចោល ខ្ញុំបើក browser។ OK ឥឡូវមុនហ្នឹងយើងតេស្តអ៊ីនធឺណិតដើរហើយ អញ្ចឹងឥឡូវខ្ញុំវាយ Google ឡើងវិញដើរអត់? OK ដើរហើយ។ OK ឥឡូវខ្ញុំវាយ router អីទៅ router អីចឹងពី។ OK ឃើញដើរ។ OK ឥឡូវខ្ញុំវាយ YouTube យើងទៅ។ ឃើញដើរ YouTube។ អញ្ចឹងឥឡូវខ្ញុំសាកវាយ Facebook ទៅមកដើរអត់? facebook.com។ OK Facebook ក៏ដើរ។ អញ្ចឹងមានថាការ configure internet access របស់យើងគឺជោគជ័យហើយសម្រាប់ step ទី1របស់យើងណា។ OK ឥឡូវខ្ញុំតម្លាក់វាចុះសិន។ ឥឡូវយើង configure ជោគជ័យហើយណា យើងដល់យើងអនុវត្តទៅតាម step របស់យើងនេះចំនួន2 4 5ណា step របស់យើងណា។ អញ្ចឹងយើងកំណត់តាម follow តាម5 step របស់យើង យើងនឹងអាច access ទៅកាន់ internet បានណា ហ្នឹងសម្រាប់5 step។ OK អាហ្នឹងតាក់ទងជាចំណុច access ទៅកាន់ internet អញ្ចឹង។